និយាយពាក្យក្នុងចិត្តបងប្អូនទាំងអស់គ្នារាល់ថ្ងៃស្រឡាញ់កូនណាបងប្អូនអើយបាទរាល់ថ្ងៃនេះបើសិនជាអត់មានកូនមិនដឹងថាប្រឹងរកដើម្បីអីទេតែពេលមានកូនទៅជាកម្លាំងចិត្តមួយដែលខ្ញុំប្រឹងរកថាធ្វើម៉េចការខិតខំរបស់ខ្ញុំមួយជីវិតនេះឲ្យបានសល់ទុកឲ្យកូនឥឡូវកូនស្រឡាញ់កីឡាព្យាយាមឲ្យកូនប្រឹងលេងកីឡានិងបដិបត្តិកូនលេងកីឡាហើយខ្ញុំជឿថាឪពុកគ្រប់រូបក៏សុទ្ធតែមានអារម្មណ៍ដូចខ្ញុំដែរមានបំណងដូចខ្ញុំដែរគឺធ្វើអ្វីគ្រប់យ៉ាងក៏ដើម្បីកូនហើយទីវាគុណឪពុកនេះឃើញបងប្អូនផុសក្នុង Facebook ជាមួយនឹងឪពុកគ្រប់រូបគឺខ្ញុំមានអារម្មណ៍សប្បាយចិត្តមែនទែនហើយខ្ញុំអត់បានទៅជួបឪពុកទេដោយសារខ្ញុំរវល់ធ្វើការនៅម្ពិញហើយអញ្ចឹងក៏បានខលទៅលេងគាត់អីចឹងទៅប៉ុន្តែក្នុងនាមខ្ញុំជាឪពុកមួយរូបដែរខ្ញុំក៏បានផ្ដល់ស្នាមញញឹមក៏ការភាពស្និទ្ធស្នាលជាមួយកូនក្នុងថ្ងៃនេះផងដែរខ្ញុំក៏បាននាំកូនខ្ញុំមកលេងនៅផ្សារទំនើបជីបម៉ុង271មេកាមលមកទីនេះគឺថាមានបងប្អូនបាទជាច្រើននាំកូនមកលេងបាទហើយនៅទីនេះក៏មានការប្រកួតបាទលេងហ្គេមបាទប៉ណ្ណាំងញ៉ាំដើម្បីឈ្នះរង្វាន់កាដូពីកម្មវិធីផងដែរហើយបន្តមកទៀតបាទខ្ញុំក៏បាននាំកូនរបស់ខ្ញុំបាទទៅលេងជីឡានបាទឡានប៉ណ្ណាំងឡានអីហ្នឹងធ្លាប់រត់ដងមកជិះជាមួយធំធំថ្ងៃនេះជិះជាមួយកូនពៅបាទកូននាកភ្លើងហើយក្នុងការជិះនោះផងដែរក៏មានការធានាសុវត្ថិភាពពីក្រុមការងារបាទពាក់មួកសុវត្ថិភាពក៏ដូចជាមើលការងារខុសត្រូវលើយើងបាទក្នុងការបើកបរផងដែរហើយខ្ញុំបើកមិនសូវលឿនទេដោយសារយើងជិះជាមួយកូនយើងថាបើកមកល្មមមកសុបាយឲ្យកូនសុបាយបន្ទាប់ពីជិះឡានប៉ណ្ណាំងហើយក៏នាំកូនដើរទិញស្បែកជើងទិញកៅអៅឲ្យកូនផងដែរហើយនិយាយពីប្រម៉ូសិនមេហ្គាអស្ចារ្យកម្មវិធីបញ្ចុះតម្លៃគេថាពាក់កណ្ដាលឆ្នាំដ៏ធំបំផុតរបស់មេហ្គាអស្ចារ្យគឺបងប្អូនដែលទៅទិញអីវ៉ាន់នៅហាងប្រដំប្រដំគេថាមានបញ្ចុះតម្លៃរហូតដល់ 70% ហើយមានផ្ដល់កាដូជាច្រើនរហូតដល់1000ជាងរង្វាន់រៀងរាល់ថ្ងៃសម្រាប់ការចំណាយចាប់ពី15ដុល្លារឡើងទៅបាទក្នុងមួយបកាយប័ត្រហើយក៏មានការចាប់ឆ្លបផ្សោសំណាងជារៀងរាល់ខែដែលរង្វាន់ធំគឺរថយន្តបាស៊េរីទំនើបបាទ2024បាទដំណើរកំសាន្តទៅកាន់ទីក្រុងប៉ារីសនិងសៀងហៃបាទកម្មវិធីនេះគឺថាចាប់ពីថ្ងៃទី24ខែឧសភាឆ្នាំ2024ដល់ថ្ងៃទី31ខែសីហាឆ្នាំ2024អរគុណបងប្អូនអរគុណគ្នាសម្រាប់ការតាមដានទស្សនាវីដេអូនេះបាទ